ូហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានៅថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2020បានផ្ញើលិខិតជូនទៅដល់លោកស្រីអងសានស៊ូជីទីប្រឹក្សារដ្ឋសាធារណរដ្ឋសភាមីយ៉ាន់ម៉ាដោយសម្ដេចតេជោហ៊ុនសែនសម្រេចផ្ដល់នូវអំណោយម៉ាស់ចំនួន2លាននិងសម្ភារៈវិជ្ជសាស្ត្រមួយចំនួនទៀតជូនទៅដល់រដ្ឋាភិបាលនិងប្រជាជនមីយ៉ាន់ម៉ានេះបញ្ជាក់តាមលិខិតផ្លូវការរបស់សម្ដេចតេជោហ៊ុនសែនផ្ញើជូនលោកស្រីអងសានស៊ូជីដែលបណ្ដាញព័ត៌មាន Fresh News ទើបតែទទួលបាននៅមុននេះបន្តិចពោលគឺនៅថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2020សម្ដេចតេជោហ៊ុនសែនក៏បានចាត់តាំងឲ្យលោកម៉មប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលកម្ពុជានាំយកអំណោយម៉ាស់និងសម្ភារៈវេជ្ជសាស្ត្រទាំងនេះទៅប្រគល់ជូនរដ្ឋាភិបាលមីយ៉ាន់ម៉ាតាមរយៈយន្តហោះពិសេសនៅថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2020ខាងមុខនេះ